ពីហោមកនេះយើងលក់ពងហើយខាយមានបានសំវិញគឺយើងបានរកគេដាក់ជាប់ចាលោកប៉ានេះគឺចេះចំណៃមិនដឹងចំណៃឲ្យស៊ីមិនដឹងកាលពីមុនខ្ញុំឲ្យចំណៃពីផ្សារឥឡូវលោកគ្រូគាត់ប្រាប់ថាថាខ្ញុំចូលទៅជុំលោកមុនណោះថាឲ្យខ្ញុំលេងខ្ញុំសាយចំបកដាមសាយវីតាមីនចង់កូនក្នុងកទូបើតែខ្ញុំយកស្រូវទៅវាយខ្ញុំអត់បានលេងចង់កោតែហើយខ្ញុំលេងឲ្យស៊ីចាឡើយពីពងនិយាយទៅខ្ញុំរੂកំណត់អត់ការត្រង់ការពីពងអត់សូវថេដូចការពីមុនដែរវាពីមុនមី30ណែពីបានជើងកាល50 20ឥឡូវជើងកាល10 12 15ចាតែយើងវាអត់ច្បាស់ត្រង់ណាកំណត់ព្រៃណាចាត្រង់ដាក់ទេបានជិតរបស់ខ្ញុំណាបាទអើខ្ញុំចូលបាទចានេះមេកាមេរ៉ាមេពងអាណាជើងលឹងលឹងដូចមេនេះមេនេះកាមេរ៉ាចាចាំស្រីវាចាំមកចូលមកនេះចាំស្មៅមិនដាក់មកឲ្យវិញហើយនេះជើងខ្មៅជើងខ្មៅមួយនេះនេះជើងសរមិនស្មៅតែជើងសអីយើងយកជើងលឹងមិនដែរជើងលឹងទាំងអស់ជើងលឹងមកនេះពួកមិអត់នេះជើងលើមជើងលើណាបាទសត្វទីលើមេស្អាតអត់ក៏មើលទៅអស់នេះនៅក្នុងនៃនេះលោកគ្រូនោះវាក្រាបអស់នោះមើលចំណំចំណំមុខពួកនេះឯកាមើលពួកមិច្រាំងច្រាំងណែនេះណៃខាងណែបាទបងមកអាវាញ៉ាំអមចាវាក្រាបញើយាយទៅខ្ញុំទៀងកូនមកអត់ឲ្យវាបណ្ដោឯងបាទខ្ញុំទៀងយូរមកចាំយើងត្រង់វាទៅ